បបញូសូមលំអរកាយគោរពស្វាគមន៍លោកអ្នកសាជាថ្មីបាទយើងវិលមកជួបគ្នានៅក្នុងកម្មវិធីតាមដានព័ត៌មានពិសេសប្រចាំថ្ងៃតទៅនេះសូមពុកម៉ែបងប្អូនទេសនានិងស្ដាប់ខ្លឹមសារថ្មីពីរដែលអត្ថបទទី1មានអត្ថន័យថាខ្ញុំមិនមែនជាមនុស្សត្រចៀកសនោះទេសូមបញ្ជាក់ផងដែរថាខ្លឹមសារទាំងស្រុងពាក់ព័ន្ធទៅនឹងលោកជំទាវហ៊ុនស៊ីណាតឆ្លើយទៅអតីតលោកតាសក់សភ្នំត្បែងរួមជាមួយនឹងនាងមាសសុកសុភាក៏ដូចជាជម្រាបជូនជនរួមជាតិឲ្យបានដឹងពាក់ព័ន្ធរឿងជុំទី3ដែលលោកតាកំណត់នោះណាប្រិមិត្តប្រិមិត្តជាទីគោរពរាប់អានរីឯអត្ថបទទី2មានអត្ថន័យថាមួយឃ្លីបនេះមិនសមទៅនឹងអ្វីដែលខ្ញុំធ្លាប់បាត់បង់នោះឡើយគួរជម្រាបជូនផងដែរថាខ្លឹមសារទាំងស្រុងពាក់ព័ន្ធទៅនឹងក្មួយស្រីម្នាក់គាត់គឺជាអតីតអ្នកធ្លាប់ទៅដោះអំពើទៅទៅតាំងសមាធិទៅមើលជំងឺជាមួយអតីតលោកតាសក់សភ្នំត្បែងអញ្ចឹងនៅពេលនេះគាត់ចេញមកបាទបកអាក្រាតរឿងរ៉ាវខ្លះហើយណាប្រិមិត្តតោះប្រិមិត្តបាទតាមដានខ្លឹមសារទាំងពីរដើម្បីបំបត្តិចម្ងល់ជាមួយនឹងខ្ញុំបាទដូចតទៅប្រិមិត្តជាទីមេត្រីរឿងអតីតលោកតាសក់សភ្នំត្បែងរួមជាមួយនឹងមេសុកសុភាដល់ពេលនេះគឺថាអត់ទាន់ចាប់ទេក្តៅដល់ប្រអិនទៅហើយបាទជាក់ស្ដែងសម្រាប់ថ្ងៃនេះបាទលោកជំទាវហ៊ុនសេណាតលោកបានចេញឃ្លីបវីដេអូថ្មីមួយទៀតឆ្លើយតបទៅអតីតលោកតាសក់សភ្នំត្បែងរួមជាមួយនឹងមាសសុកសុភាផងដែរក៏ដូចជាជនរួមជាតិឲ្យបានជ្រាបរឿងជុំទី3ដែលអតីតលោកតាសក់សភ្នំត្បែងលើកយកមកពិពណ៌នានៅក្នុងឃ្លីបរបស់គាត់ថាបើបងប្អូនយើងនៅលូកលាន់ជីវិតឯកជនភាពរបស់គាត់ជុំទី3នឹងកាត់ឡើងរវាងកម្ពុជាថៃបាទថ្ងៃនេះថ្ងៃនោះដែលគាត់កំណត់បាទជាក់លាក់ណាស់ណាប្រិមិត្តគាត់ច្បាស់ណាស់រហូតដល់អ្នកកសែតយកទៅចុះផ្សាយបន្តហើយរឿងហ្នឹងបាទលោកថៃវណ្ណៈក៏ដូក៏ធ្លាប់ជម្រាបជូនជនរួមជាតិដែរក៏ដូចជាលោកជំទាវហ៊ុនសេណាតបាទដែលលោកលើកឡើងថាកុំឲ្យលោកជ្រៅពេកកុំឲ្យមានប៉ះដល់អារម្មណ៍មហាជននេះសម្រាប់លោកតាសក់សភ្នំត្បែងប៉ុន្តែបាទរឿងដែលអត់ទាន់ចប់នោះដោយសារលោកតាសក់សភ្នំត្បែងរួមជាមួយអ្នកនាងមេសុកសុភាបាទអ្នកទាំងពីរបានធ្វើការឆ្លើយតបនៅក្នុងឃ្លីបវីដេអូខ្លីមួយដែលគាត់បញ្ជាក់ថាសម្រាប់បាទលោកជំទាវហ៊ុនសេណាតនិងលោកផៃវណ្ណៈហ្នឹងហាក់បីដូចជាតិចសបាទស្ដាប់តាមអ្នកកសែតបាទអ្នកកសែតផ្សេងផ្សេងយកទៅផ្សាយហ្នឹងស្ដាប់អ្នកកសែតអញ្ចឹងទៅជឿតាមអ្នកកសែតដោយអត់បានត្រួតពិនិត្យខ្លឹមសាររួម caption របស់គាត់តាំងពីថ្ងៃ13នោះណាប៉ុន្តែលោកជំទាវហ៊ុនសេណាតលោកបានបញ្ជាក់ថាលោកបានមើលឃើញហើយបាទស្ដាប់ហើយឃ្លីបតាំងថ្ងៃ13ហ្នឹងដឹងថាគាត់លុបចោលបាត់ទៅទៀតបាទរឿងអីដែលថាគាត់មិនដឹងដែលថាគាត់តិចសគាត់អត់តិចសទេគាត់អត់មោហោកតិអីចោតប្រកាន់អ្នកណាទេរឿងជីវិតឯកជនរបស់អ្នកទាំងពីរលោកជំទាវអត់ចង់លូកលាន់ទេធ្វើអីធ្វើទៅប៉ុន្តែទីមួយគឺលោកអឺអ្នកនាងមានសុខសភាហ្នឹងជាមនុស្សរបស់មហាជនបាទជាសិល្បៈដែលឈរជួរមុខគេបាទទៅធ្វើរឿងផ្ដេសផ្ដាស់មិនកើតបាទវាប៉ះអារម្មណ៍មហាជនទី2អតីតលោកតាសក់សភ្នំត្បែងបាទដែលធ្លាប់តាំងខ្លួនថាជាលោកឪបាទធ្លាប់បួសរៀនកន្លងមកក្រងច្បងជីវរយ៉ាងម៉េចយ៉ាងម៉េចបាទមានសមាធិមានធម៌សច្ចៈជាគោលរហូតដល់ចេញមកសាបព្រោះតាំងខ្លួនជាលោកឪនោះបាទលោកជំទាវអត់ចង់លូកលាន់ទេប៉ុន្តែរឿងខ្លះវាប៉ះអារម្មណ៍មហាជនកំណត់ពេលវេលាជាក់លាក់យ៉ាងណាជុំទី3ផ្ទុះយ៉ាងម៉េចយ៉ាងម៉េចរវាងកម្ពុជាថៃបាទដោយសារតែមហាជនបាទលូកលាន់រឿងជីវិតឯកជនភាពរបស់គាត់ហ្នឹងរហូតដល់លោកតាសក់សភ្នំត្បែងរួមជាមួយនាងមេសុកសុភាចោតប្រកាន់ថាលោកជំទាវហ៊ុនសេណាតនិងលោកផាញ់វណ្ណៈហ្នឹងបាទមនុស្សជាជាសជឿតាមអ្នកកសែតអញ្ចឹងលោកជំទាវគាត់បញ្ជាក់ទៅវិញអញ្ចឹងគាត់មិនមែនមនុស្សបែបហ្នឹងទេលោកជំទាវមិនមែនជាមនុស្សតិចសទេគាត់ឃើញមិនថាអញ្ចឹងប៉ុន្តែរឿងអ្វីដែលគាត់ទៅលើកមកជម្រាបជូនមហាជនក៏ដូចជាឆ្លើយតបទៅវិញគឺរឿងសំខាន់បំផុតកុំឲ្យប៉ះអារម្មណ៍មហាជនបាទมันអាចលូកលាន់បានទេរឿងជុំទី1ទី2ទី3បាទប្រមុខដឹកនាំរបស់យើងបាទលោករក្សាសន្តិភាពជូនបងប្អូនប្រជាពលរដ្ឋមិនចង់ឲ្យកើតមានសង្គ្រាមរាំងជលអីទេប៉ុន្តែរឿងបាទដែលយើងជាកាតព្វកិច្ចម្ចាស់ប្រទេសការពារខ្លួនបាទយើងត្រូវតែការពារខ្លួននេះជារឿងពិតណាប្រិមិត្តក្នុងគោលបំណងដែលលោកជំទាវលើកឡើងគឺបែបហ្នឹងប៉ុន្តែសំខាន់បំផុតសម្រាប់អតីតលោកតាសក់សភ្នំត្បែងនិងអ្នកនេះមានសុខសុភាមិនគួរបាទប្រែកលាស់គេថាកលាស់បាទដៃខ្នងដៃណាធ្លាប់និយាយខ្លួនឯងថាអញ្ចេះរហូតដល់មកដោះសារថាអញ្ចេះលោកជំទាវលើកឡើងថាគាត់តាមលេងចង់តន់ហើយអាងខ្លួនជាតារាចម្រៀងជួមុខឬក៏រៀនធម៌អាចចេះសិលធម៌យ៉ាងម៉េចនោះបាទរយរយលានអត្តន័យអ្វីដែលជាคลิปបង្ហាញបាទពីកលាស់ពីចេះមកអញ្ចេះហ្នឹងគឺថាលោកជំទាវបញ្ជាក់ថារយលានអត្តន័យគាត់តាមអត់ទាន់ទេតាមអត់ទាន់ទេប៉ុន្តែអ្វីដែលលោកជំទាវបញ្ជាក់ច្បាស់ច្បាស់ថាបាទរឿងសំខាន់បំផុតដែលខ្លួនតាំងជាលោកឪនេះហេតុអីក៏ទៅយកកូនឯងបាទហេតុអីក៏ទៅយកឪឯងកើតបាទបើចេញមកផ្សាយคลิปណាក៏សាព្រោះពធคลิปណាក៏សាព្រោះពធ បាទចែកជូនជនរួមជាតិជាសាធារណៈទៅទៀតហើយតាគេចូលខមមិនបាទមិនយល់ស្របហ្នឹងគាត់វាយប្រហារមកគេហើយបាទអត់ទទួលស្គាល់នៅអ្វីដែលជាមតិរិះគន់ស្ថាបនាទេអញ្ចឹងលោកជំទាវលើកឡើងថាគាត់អត់ចង់មានរឿងទៅលូកទៅលន់ជីវិតឯកជនភាពអីទេប៉ុន្តែរឿងខ្លះគាត់ត្រូវលើកយកមកបង្ហាញជូនឲ្យសាធារណជនយើងបានដឹងដែរបាទសាធារណជនលោកជួនកាលអត់បានជ្រាបទេបាទចេះតែជឿឆ្លងទៅវាខាតប្រយោជន៍ខាតបាទសតិអារម្មណ៍ដែរណាប្រិយមិត្តរឿងខ្លះប៉ះដល់សតិអារម្មណ៍ដូចជារឿងជុំទី3ទីអីហ្នឹងបាទអញ្ចឹងលោកជំទាវគាត់បញ្ជាក់បែបហ្នឹងតបទៅវិញបាទធាតុពិតគឺបែបហ្នឹងគាត់អត់ចង់បាទទៅលូកទៅលន់អីទេប៉ុន្តែបាទអ្វីដែលជាការប្រែកន្លះដែលគាត់ធ្លាប់តាមដានជាក់ស្ដែងជនរួមជាតិទាំងមូលបាទជាពិសេសគឺលោកផៃវណ្ណៈក៏ចូលរួមផ្សព្វផ្សាយរឿងហ្នឹងហើយណែលោកខាន់ច័ន្ទសផលក៏ដឹងសាច់រឿងហ្នឹងពិតប្រាកដដែរនៅខាងសៀមរាបនេះលោកជំទាវគាត់មានប្រសាសន៍បែបហ្នឹងណាប្រិយមិត្តអញ្ចឹងបងប្អូនជនរួមជាតិក៏ដឹងដែរបាទអញ្ចឹងប្រែពីអញ្ចេះមកអញ្ចេះបាទបកស្រាយមកថាអញ្ចេះទេគឺថារយលានអត្តន័យគាត់តាមលេខចង់តន់ហើយដែលរឿងជាក់ស្ដែងអ្នកណាក៏ដឹងដែរនោះណាប្រិយមិត្តអញ្ចឹងលោកជំទាវគាត់សូមឲ្យខាងក្រសួងវប្បធម៌និងចិត្តសិល្បៈក៏ដូចជាបាទក្រសួងធម្មការនិងសាសនាជួយមើលផងទុកឲ្យលោកតានឹងទៀតទុកឲ្យលោកតានឹងគាត់ឡើងមកបាទសាបព្រោះពធយ៉ាងម៉េចយ៉ាងម៉េចបាទมันច្បាស់លាស់ប៉ះពាល់ដល់ពុទ្ធសាសនាបន្តទៀតឬក៏ត្រូវបញ្ឈប់ឬក៏ត្រូវយ៉ាងណាយ៉ាងណីនោះតាមបាទក្រឹតក្រមវិន័យទៅបាទអញ្ចឹងរឿងហ្នឹងវិវត្តទៅជាយ៉ាងណាបងប្អូនចាំតាមដានបន្តទៀតឥឡូវខ្ញុំសុំស្លេះខ្លឹមសារទី1ត្រឹមហ្នឹងយើងបន្តខ្លឹមសារទី2ពាក់ព័ន្ធទៅនឹងក្មួយស្រីម្នាក់បាទដែលគាត់ឡើងមកបាទបង្ហាញនៅលើបណ្ដាញសង្គមជាសាធារណៈផងដែរថាគាត់ជាមនុស្សម្នាក់ដែលធ្លាប់ទៅរួមរស់ជាមួយអតីតលោកតាសក់សភ្នំតបែងបាទទៅព្យាបាលជំងឺក៏មិនដឹងទៅរៀនសមាធិធម៌ក៏មិនដឹងទៅដោះអំពើក៏មិនដឹងដែរតែគាត់លើកឡើងថាគាត់ធ្លាប់ទៅរស់នៅហ្នឹងបាទជាមួយអតីតលោកតាសក់សភ្នំបែងហ្នឹងអញ្ចឹងគាត់ឡើងមកបកក្រាតរឿងរ៉ាវអតីតកាលរបស់គាត់ថាគាត់ស្ដាយក្រោយណាស់បាទអ្វីដែលគាត់ចំណាយទាំងលុយកាក់ទាំងពេលវេលាទាំងកម្លាំងចិត្តកម្លាំងកាយធនធានណាគាត់ថាគាត់ធ្វើបន់ខុសមនុស្សបាទបងប្អូនយល់ហើយធ្វើបន់ខុសមនុស្សមានថាគេបោកបាទគេបោកគាត់ថាដែលគាត់ជឿសុបចង់បានបន់ពេកជឿអូមអាមនឹងពេកទៅរហូតដល់គាត់សម្រេចចិត្តលួចទ្រព្យសម្បត្តិពីក្នុងផ្ទះគាត់គ្រឿងមាសពេជ្រគាត់ហ្នឹងគាត់លួចកោះទូយកមកអត់ឲ្យម៉ែដឹងទេយកលលក់លក់បានលុយយកទៅឲ្យចូលទៅលោកតាសក់សភ្នំត្បែងបាទលោកតាសក់តភ្នំត្បែងគាត់ប្រាប់ថាគាត់ហ្នឹងត្រូវការលុយខ្វះខាតលុយកសាងនេះកសាងនោះរូបសំណាកនេះអាស្រមចេះអាស្រមចុះគាត់សុកចិត្តលួចបាទលុយខ្លួនឯងលុយឪពុកម្ដាយគ្រឿងអលង្ការមាសពេជ្រយកទៅលក់យកលុយឲ្យលោកតាសក់សភ្នំដៃមូលហេតុដោយសារតែភ្លើល្ងងបាទភ្លើល្ងងខ្លួនឯងឬក៏ជឿសុបពេកក្មួយស្រីបន្តទៀតថាគាត់ស្ដាយក្រោយណាស់នៅពេលដែលដឹងខ្លួនថាធ្វើបន់ខុសមនុស្សបើគាត់ធ្វើបន់ចំគាត់អត់ស្ដាយទេវាបានប្រយោជន៍រួមប៉ុន្តែធ្វើបន់ខុសមនុស្សខាតទាំងពេលវេលាខាតទាំងលុយកាក់ស្ដាយទាំងកម្លាំងកាយកម្លាំងចិត្តយ៉ាងគាត់លើកឡើងបាត់មកគាត់បញ្ជាក់ថាគាត់ចេញមកឃ្លីបហ្នឹងអត់សមទៅនឹងអ្វីដែលគាត់ធ្លាប់បាត់បង់កន្លងមកទេអញ្ចឹងគាត់បញ្ជាក់ជូនមហាជនក៏ដូចជាជនរួមជាតិឲ្យបានជ្រាបកុំឲ្យបងប្អូនមានការភ័ន្តច្រឡំនឹងគេថាចាញ់បោកជនខិលខូចដែលគាត់បញ្ជាក់ថាក្រុមហ្នឹងគេមានធីមរបស់គេគេរៀបចំរចនាសម្ព័ន្ធអ្នកដែលបាទអស់ប្រយោជន៍ទៅឲ្យគេហើយគេរកវិធីហើយដែលគាត់លើកឡើងថានៅពេលដែលយើងដឹងខ្លួនថាចាញ់បោកអីហើយហ្នឹងគេរកវិធីថាយើងនឹងចេះថាយើងនឹងចោះថាយើងនឹងបែកធေါ်ថាយើងនឹងព្រាយអាបចូលបាទឲ្យយើងនៅឡៃនឹងឡៃកាត់យើងដកខ្លួនចេញមកអត់អាចចោតប្រកាន់ពួកគេបានទេជាមានគេមានធីមរបស់គេអញ្ចឹងនេះតាមអត្តន័យនិងខ្លឹមសារដែលក្មួយស្រីម្នាក់ដែលគាត់ធ្លាប់ទៅប្រឡូកក្នុងរឿងជាមួយលោកតាស័ក្តិសមក្នុងដៃគាត់លើកឡើងបែបហ្នឹងអញ្ចឹងបងប្អូនយល់ជាផៃគាត់បញ្ជាក់បន្ថែមច្បាស់ច្បាស់ថាបាទក្រុមហ្នឹងគឺជាក្រុមដែលដូចថាឆ្លើងជក់ឈាមគេអញ្ចឹងអ្នកណាជ្រុលចូលទៅហើយបាទគឺថាត្រូវតែអស់ប្រយោជន៍ហើយហើយគេមានក្បួនយុទ្ធសាស្ត្រគេបាទសណ្ដំយើងបាទឲ្យយើងនឹងចេះចុះអីទៅរហូតដល់យើងដឹងខ្លួនគេចោទថាចេះថាចុះចោលមកយើងថាមនុស្សបែកធေါ်បែកអីគេដេញចេញយើងនៅរស់នៅលែងកាត់ចេញដល់ខ្លួនឯងអញ្ចឹងគាត់ស្ដាយពីវេលាដែលកាត់ឡើងស្ដាយដែលធ្វើបុណ្យខុសមនុស្សជាពិសេសគាត់ស្ដាយអ្វីដែលកន្លងផុតទៅគាត់ថាមួយคลิปដែលគាត់ចេញចុងក្រោយនេះបាទមិនសមទៅនឹងអ្វីដែលគាត់ធ្លាប់បាត់បង់ផងអញ្ចឹងបងប្អូនយល់ហើយនៅខ្លឹមសារទាំងពីរខ្ញុំបាទក៏សូមបញ្ចប់ហើយអរគុណសម្រាប់ការតាមដានរបស់អស់លោកលោកស្រីលោកអ្នកបងប្អូនពុកម៉ែទាំងអស់គ្នាបងប្អូនយល់ជាហើយខ្ញុំបាទសូមគោរពជូនពរឲ្យលោកអ្នកជួបប្រទះសុខចម្រើនទាំងអស់គ្នាជាពិសេសគឺបងបងវរៈកងទ័ពនៅជួរមុខក៏សូមឲ្យមានជ័យជំនះលើខ្មាំងសត្រូវនិយាយជារួមបាទដោយឡែកបាទសម្រាប់លោកជំទាវហ៊ុនសេណាតថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ បាទសូមឲ្យលោកអ្នកទាំងអស់បាទសំប្រកបសុខនិងចម្រើនដើម្បីចូលរួមចំណែកនិងមានឱកាសដឹកនាំនាវាជីវិតកម្ពុជានេះឲ្យឲ្យបានសុខសន្តិភាពយូរអង្វែងតទៅហើយសម្រាប់លោកតាសក់សក់ភ្នំត្បែងរួមជាមួយនឹងនាងមានសុខសភាក៏សូមឲ្យគិតឲ្យត្រូវធ្វើឲ្យត្រូវដើម្បីប្រយោជន៍រួមកុំឲ្យប៉ះអារម្មណ៍ដល់មហាជនក៏ដូចជាក្តៅដល់ប្រអិនណាប្រិមិត្តអញ្ចឹងក៏សូមបញ្ចប់ខ្លឹមសាររួមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីពីរូបខ្ញុំបាទអរគុណគ្រប់លាសន្យាថាវិលមកជួបបងប្អូននៅថ្ងៃស្អែក។